បាទសួស្តីលោកគ្រូអ្នកគ្រូឥឡូវដោយសារយើងមាន update ព័ត៌មានខ្លះតាក់ទងទៅនឹងព័ត៌មានគ្រូហើយនិងសិស្សត្រូវការឲ្យលោកគ្រូអ្នកគ្រូជួយធ្វើបច្ចុប្បន្នភាពខ្លះៗដើម្បីឲ្យយើងទទួលបានទិន្នន័យយកមកធ្វើការបន្ថែមនៅលើថ្នាលរបស់យើងលោកគ្រូឥឡូវខ្ញុំឧទាហរណ៍ពីរបៀបចូលមួយឥឡូវខ្ញុំយកឈ្មោះសាលាមួយសាលាកុមារមេត្រីជាសាលាបង្កើតឡើងសម្រាប់សាកល្បងហ្នឹងបាទខ្ញុំចូលក្នុងសាលាមកហើយសាលាហ្នឹងគឺអឺមានលោកគ្រូអ្នកគ្រូគាត់បានចូលទៅកែឈ្មោះបាននេះអញ្ចឹងខ្ញុំនឹងប្រាប់នៅពេលហ្នឹងតែម្ដងពីរបៀបកែឈ្មោះដើម្បីលោកគ្រូអ្នកគ្រូអាចចូលមើលកែបានអញ្ចឹងខ្ញុំចុចចូលឈ្មោះគ្រូមកបាទនិយាយរួមគឺគ្រូនិងសិស្សចូលគណនីគឺប្រើឈ្មោះអ្នកប្រើប្រាស់និងលេខកូដសម្ងាត់ដូចគ្នាដែលខ្ញុំបាន paste នៅលើកដំបូងមិញនៅកន្លែងប្រឡោះហ្នឹងមានថាគ្រូនិងសិស្សប្រើដូចគ្នានៅពេលមកដល់កន្លែងហ្នឹងមកអានេះគឺសញ្ញានេះខ្ញុំចុចត្រឡប់ទៅវិញឲ្យមើលបាទនេះពេលរៀងចូលគណនីភ្លាមគឺមកដល់បែបហ្នឹងហើយខ្ញុំនឹងសាកល្បងម្ដងទៀតបាទបាទអញ្ចឹងដំបូងខ្ញុំនឹងសាកល្បងម្ដងទៀតយើងយកឈ្មោះអ្នកប្រើប្រាស់បាទលេខកូដសម្ងាត់គឺដូចគ្នាសម្រាប់គំរូនៅក្នុងសាលារបស់យើងគឺចឹងដែរដូចគ្នាបាទចូលមកហើយបាទអញ្ចឹងគឺយើងមានខាងលើនេះឈ្មោះគ្រូខាងក្រោមនេះឈ្មោះសិស្សច្រើនហូហែហ្នឹងមកបាទអញ្ចឹងកន្លែង search នេះមិនមែនយើង search ចូលទេយើងគ្រាន់តែ search គេថាសិស្សនៅក្នុងថ្នាក់មួយមួយច្រើនអញ្ចឹងអញ្ចឹងយើងពិបាករកទៅដាក់ប្លោះ search ណាឧទាហរណ៍ថាសិស្សមួយឈ្មោះមាសចន្ទថាអញ្ចឹងទៅបាទបើយើងទាញរកបើសិស្សច្រើនយើងពិបាករកបន្តិចអញ្ចឹងយើងវាយពេលដែលវាយរកឈ្មោះលោកគ្រូកុំវាយពេញពេញខ្លាចវាខុសមួយអក្សរឬខុសដកឃ្លាហ្នឹងអាចនឹងរត់ឃើញទេអញ្ចឹងវាយតែ2ខ្ទង់ឬក៏3ខ្ទង់3អក្សរ2អក្សរទៅបានហើយឧទាហរណ៍មាសចន្ទថាមិញអាចថាវាយឈ្មោះចន្ទថាក៏បានអាចថាវាយឈ្មោះមាសក៏បានដែរវាយជាតកូលក៏បានឬក៏ឈ្មោះមនុស្សក៏បានវាយតិចតិចទៅហើយខ្ញុំវាយពាក្យមាសហ្នឹងមកមាអញ្ចឹងក៏បានដែរយើងមើលមកវាខ្លីណាអឺបើយើងអត់វាយទេវាចេញទាំងអស់បើយើងវាយអញ្ចឹងមានតែ2ទេអញ្ចឹងយើងឃើញមាសចន្ទថាបាទអញ្ចឹងឬក៏យើងលុបមកហើយចេញទាំងអស់អញ្ចឹងបាក់រកអញ្ចឹងយើងវាយពាក្យចន្ទថាយើងវាយតែចមួយក៏បានបាទវាយចទៅមានពាក្យណាមានចរៀងច្រើនអញ្ចឹងវារៀងច្រើនយើងថែមណវិញទៅបាទពេញតែម្ដងបាទឃើញអញ្ចឹងបាទហ្នឹងសម្រាប់ស្វែងរកឈ្មោះសិស្សទេដោយសារសិស្សច្រើនគីឡូយើងពិបាក scroll ប៉ុន្តែយើងមានប្រព័ន្ធចូលតាម QR មួយទៀតដែរទេពេលដែលគ្រូគាត់បង្កើត QR ហើយអាចនឹងងាយស្រួលជាងចូលតាមឈ្មោះអ្នកប្រើប្រាស់នេះបាទអញ្ចឹងយើងលុបវិញមកអញ្ចឹងយើងចូលឈ្មោះគ្រូខាងលើគេធំជាងគេបាទអញ្ចឹងគ្រូនិងសិស្សចូលដូចគ្នាអញ្ចឹងហើយចុចលើឈ្មោះអញ្ចឹងមកវានឹងទាមទារពាក្យសម្ងាត់មួយទៀតដែលពាក្យសម្ងាត់ហ្នឹងផ្ទាល់ខ្លួនរបស់គ្រូមួយរបស់សិស្សមួយផ្សេងទៀតបាទអញ្ចឹងខ្ញុំ copy ពាក្យសម្ងាត់គ្រូដាក់មកហើយចុចសញ្ញាទៅមុខបាទអញ្ចឹងចូលបានសម្រាប់ហើយនេះឃើញឈ្មោះហើយអញ្ចឹងជាដំបូងខ្ញុំសូមដូរឈ្មោះគ្រូចេញហើយចូលដាក់ឈ្មោះ account សាកល្បងរបស់យើងនឹងវិញអញ្ចឹងយើងចុចលើឈ្មោះគ្រូឬក៏ profile នៅហ្នឹងមកបាទចុចពាក្យថាគណនីរបស់ខ្ញុំបាទមកដល់ខ្ញុំអូសចុះក្រោមនេះឃើញឈ្មោះថ្នាក់អញ្ចឹងខ្ញុំដូរឈ្មោះថ្នាក់ហ្នឹងវិញឈ្មោះពេញហ្នឹងខ្ញុំដូរទៅជា1ក2បាទអាហ្នឹងយើងយើងចង់សរសេរអ្វីក៏បានដែរប៉ុន្តែត្រង់នេះយើងដាក់ឲ្យវាត្រូវតាម format របស់សាលាផ្សេងផ្សេងទៅមានថាឈ្មោះសាលាបឋមសិក្សានៅខាងចុងឬក៏ឈ្មោះថ្នាក់នៅខាងចុងក៏បានដែរហើយដាក់ឈ្មោះគ្រូនៅកណ្ដាលអានេះជាគ្រូឈ្មោះថាចម្រើនរុងរឿងបាទហើយសាលាបឋមសិក្សាកុមារមេត្រីថ្នាក់ទី1ក2បាទដាក់ដូចទម្រង់ដើមវិញមកហើយលេខទូរស័ព្ទលុបបោះចាស់របស់អ្នកគ្រូចោលក៏បានទុកនៅនឹងក៏បានដែរអ៊ីមែលបាច់ក៏បានដែរបាទពាក្យសម្ងាត់នេះគឺយើងរក្សាមកពាក្យសម្ងាត់គឺពាក្យសម្ងាត់ទី2ដែលយើងដាក់មិញហ្នឹងហើយនេះគឺឈ្មោះអ្នកប្រើប្រាស់បាទហើយមកដល់រូបភាពរូបភាពនេះយើងពេលដែលវាចេញអញ្ចឹងមានថារូបហ្នឹងខូចអញ្ចឹងយើងអាចចុចលុបបានតែយើងដាក់ថ្មីហើយបាទយើងអាច remove ចោលបានអញ្ចឹងខ្ញុំចុច add ថ្មីមកបាទខ្ញុំដាក់រូប profile ធម្មតានេះមួយទៅ profile default បាទខ្ញុំដាក់យ៉ាងទៅបាទ ហើយយើងចុច save មកបាទគេចុចកែប្រែព័ត៌មានបាទបើយើងនៅក្នុងកុំព្យូទ័រគ្រូនៅគ្រូកែប្រែហ្នឹងវានៅក្រោមបន្តិចជាមួយខ្ញុំចុចជាតម្រងកុំទូរស័ព្ទបាទទូរស័ព្ទនេះយើងអូសមកអាចតាទៅអាកន្លែងរូបនេះវាងាយញ៉ៃដែរបាទអញ្ចឹងយើងអូសរៀងគៀនតិចមកបាទគៀនកែមកែមទូរស័ព្ទទៅនេះកន្លែងកែប្រែនៅទីនេះគ្រូបាទយើងចុចកែប្រែអញ្ចឹងបានដូចគ្នាបាទបាទបាទអញ្ចឹងយើងកែប្រែហើយខាងលើនេះឃើញពេលអ្នកគ្រូកែប្រែហើយសិស្សនិងគ្រូដូចគ្នាពេលកែប្រែហើយគឺវាអត់ទាន់លោតទេយើងទាល់តែចាក់ចេញពីគណនីឲ្យចូលវិញអញ្ចឹងខ្ញុំចុចលើឈ្មោះខ្ញុំចុចចាក់ចេញបាទហើយខ្ញុំនឹងចូលម្ដងទៀតបាទប្រើឈ្មោះអ្នកប្រើប្រាស់លេខកូដសម្ងាត់ដូចគ្នានឹងមកបាទចូលអ្នកនេះបាទនេះលោកគ្រូឃើញដូរហើយ1ក៏2ចម្រើនលោកគ្រូចម្រើនរុងរឿងសាលាបឋមសិក្សាកុមារមេត្រីបាទអញ្ចឹងខ្ញុំចូលក្នុងឈ្មោះគ្រូមកបាទហើយដាក់ពាក្យសម្ងាត់គ្រូមួយទៀតបាទអញ្ចឹងគឺយើងចូលមកគឺជោគជ័យហើយមានថាផ្លាស់ប្ដូរហើយអញ្ចឹងមានថាតើចេញពីគណនីចូលម្ដងទៀតទើបវាអាចឃើញរូបភាពក៏ចឹងដែរលោកគ្រូបាទបាទឥឡូវដល់ចំណុចសំខាន់ដែលត្រូវឲ្យស្នើឲ្យលោកគ្រូជួយ update ជួយធ្វើបច្ចុប្បន្នភាពព័ត៌មានខ្លះឥឡូវខ្ញុំនឹងចូលធ្វើគ្រូមុនហើយនឹងធ្វើសិស្សតាមក្រោយបាទអញ្ចឹងលោកចុចលើ profile ត្រែមកហើយយើងចុចពាក្យថាគណនីរបស់ខ្ញុំបាទចូលគណនីរបស់ខ្ញុំមកបាទនៅខាងក្រោមគេអានេះបើនៅកុំព្យូទ័រវាចេញបែបហ្នឹងបើទូរស័ព្ទអាចថាអូសមកក្រោមតិចបាទនេះឃើញនឹងក្រោមគេលោកដាក់ថាគ្រប់គ្រងព័ត៌មានគ្រូបាទបាទអញ្ចឹងចុចកន្លែងគ្រប់គ្រងព័ត៌មានគ្រូនឹងមកបាទបាទវាចេញបែបនេះបើជាទូរស័ព្ទវាចេញអញ្ចឹងលោកគ្រូឥឡូវខ្ញុំចុចជាកុំព្យូទ័រវិញដើម្បីងាយស្រួលមើលបាទបាទអញ្ចឹងទី1ឈ្មោះដោយសារយើងនឹងកែប្រែតែយើងនៅប្រើបណ្ដោះអាសន្នសិនកន្លែងឈ្មោះគ្រូនោះទៅជាថ្នាក់រៀនវិញដើម្បីកន្លែងនេះលោកគ្រូត្រូវដាក់ឈ្មោះគ្រូវិញបន្ថែមនៅនឹងតិចមកយើងដាក់ឈ្មោះចម្រើនរុងរឿងឈ្មោះគ្រូឬឈ្មោះយើងវាយពេញមកហើយកុំដកឃ្លាច្រើនពេកដកតែមួយ space បានតាក់ទងនឹងនាមខ្លួននិងនាមត្រកូលគ្រូបាទចម្រើនដកឃ្លាមួយខ្ញុំយ៉ាសៀស្រ័យរុងរឿងបាទអញ្ចឹងអត្តលេខយើងវាយបានតែលេខទេអត្តលេខនេះខ្ញុំមិនដឹងប៉ុន្មានខ្ញុំចេះតែដាក់ទៅបាទហើយជា6ខ្ទង់អញ្ចឹងលេខរបស់គ្រូហើយ6 7ខ្ទង់ហ្នឹងបាទអត្តលេខគ្រូហើយលេខទូរស័ព្ទគ្រូខ្ញុំមាន10ខ្ទង់និង9ខ្ទង់យើងវាយ0ឲ្យពេញអញ្ចឹងមកបាទ096បាទហ្នឹងហើយហើយអ៊ីមែលគ្រូបើអត់មានទេមិនបាច់ដាក់ក៏បានដែរបើមានយើងអាចថាដាក់មកបាទចម្រើនអញ្ចឹងដាក់ C បាទ C R C R R ទៅ @C R 0 0 7អញ្ចឹងណា @gmail.com អានេះតវាយត្រូវតម្រង់ @gmail.com នេះបានទៅមុខរួចបើយើងវាយធម្មតាអត់ចេញទេបាទនេះអញ្ចឹងយើងវានឹងចេញអក្សរអង់គ្លេសឲ្យយើងចេញក្រហមកាលណាចេញក្រហមហ្នឹងវាតម្រូវឲ្យយើងបំពេញឬក៏យើងបំពេញមិនបានត្រឹមត្រូវអញ្ចឹងយើងបំពេញត្រូវបានវាលោតអាក្រហមហ្នឹងបាត់ឬកន្លែងខ្លះតម្រូវឲ្យបំពេញត្រូវតែបំពេញក៏វាចេញក្រហមយ៉ាងដែរបាទអញ្ចឹងយើងដាក់ Gmail អូខេបាទភេទកន្លែងភេទក៏វាត្រូវបំពេញដែរបាទចឹងប្រុសមកបាទហ្នឹងហើយបាទហើយដល់ថាខ្ញុំបំពេញអត់ទាន់អស់តើសេវបើយើងបន្ថែមវានឹងទៀមទាទេលោកគ្រូនេះឃើញទេពេលចុចបន្ថែមព័ត៌មានពុបវាលោតមកថ្ងៃខែកំណើតព្រោះយើងតម្រូវឲ្យបំពេញបាទក្នុងទូរស័ព្ទក៏យ៉ាងដែរតែខ្ញុំចុចបំពេញពុបវាលោតមកហ្នឹងហើយអញ្ចឹងឲ្យឃើញក្រហមហ្នឹងលោកគ្រូបំពេញ តាមនឹងឲ្យអស់មកបាទអញ្ចឹងនៅក្នុងហ្នឹងគេដាក់ថា y 4ដងហើយត្រេ m 2ដងត្រេ d 2ដងអញ្ចឹងថានេះគឺបំពេញឆ្នាំលេខ4ខ្ទង់ហើយត្រេមកហើយខែលេខ2ខ្ទង់ហើយត្រេមកថ្ងៃ2ខ្ទង់បាទអញ្ចឹងខ្ញុំដាក់ទៅ1990អញ្ចឹងទៅត្រេ1ខែ11អញ្ចឹងទៅបាទហើយត្រេ1ថ្ងៃទី30អញ្ចឹងទៅបាទអញ្ចឹងធ្វើតាមទម្រង់ហ្នឹងបានវាអាចទៅមុខបានអញ្ចឹងលោកអាចកម្រិតវប្បធម៌យើងមានបណ្ឌិតអនុបណ្ឌិតបញ្ញាបត្របញ្ញាបត្ររងឬក៏មានអីក្រៅពីហ្នឹងគ្រូដាក់ផ្សេងផ្សេងបានបាទអញ្ចឹងខ្ញុំដាក់ថាបញ្ញាបត្រអញ្ចឹងមកបាទហើយកម្រិតម្ដងម្ដាលយើងមាន12បូក2 12បូក4បញ្ញាបត្រ1ឬក៏មានអីផ្សេងគ្រូដាក់ផ្សេងផ្សេងមកបាទអញ្ចឹងខ្ញុំដាក់ថាបញ្ញាបត្របូក1ចុះបាទប្រវត្តិការងារគឺលោកគ្រូអាចបំពេញអឺសរសេរបានលោកគ្រូមានការងារធ្លាប់ធ្វើការណាយើងបំពេញទៅដាក់ថាអឺគ្រូបង្រៀននៅណានៅណាទៅក៏បានណាខ្ញុំអត់ដឹងដែរបើអត់មានក៏អីដែរកន្លែងហ្នឹងបើអត់បំពេញក៏អត់មានអឺយើងអាចចម្លងបានដែរលើកលែងតែថ្ងៃខែឆ្នាំកំណើតទេដែលបំពេញអត់បានបាទអញ្ចឹងដាក់គ្រូបង្រៀនបាទបាទហើយយើងចុចសញ្ញាបូកនេះដើម្បីបន្ថែមបាទអញ្ចឹងយើងបន្ថែមបាននេះមួយអញ្ចឹងលោកគ្រូបានបន្ថែមច្រើនលោកគ្រូធ្លាប់ធ្វើការនៅណាមានអតីតភាពបង្រៀននៅណាណាធ្លាប់ធ្វើនាយកឬក៏អីហ្នឹងគឺតាមសាលាឯកជនហ្នឹងយើងដាក់មកត្រូវបន្ថែមតាមហ្នឹងមកបាទអានេះស្ថានភាពនេះគឺបង្ហាញដល់លោកគ្រូជាលោកគ្រូក្របខ័ណ្ឌឬក៏កិច្ចសន្យាអញ្ចឹងឬក៏មានអីផ្សេងផ្សេងដាក់ផ្សេងផ្សេងមកអញ្ចឹងដាក់ក្របខ័ណ្ឌមកបាទបាទអតីតភាពមួយកន្លែងនេះបំពេញលេខ2ខ្ទង់ដល់លោកគ្រូធ្វើគ្រូប្រហែលឆ្នាំអីចឹងគ្រូបាទអញ្ចឹងដាក់10ឆ្នាំអីចឹងទៅបាទអញ្ចឹងយើងវាយបានតែ2ខ្ទង់ទេហើយវាយបានតែលេខលេខរ៉ូម៉ាំងទេបាទដាក់10ឆ្នាំមកបាទស្ថានភាពគ្រួសារបើលោកគ្រូនៅលាវវាចេញតែប៉ុណ្្នឹងទេតែបើថាដាក់រៀបការចេញឲ្យបំពេញឈ្មោះប្តីឬប្រពន្ធហើយមុខរបរហើយនឹងទីកន្លែងកំណើតរបស់គាត់ហើយនឹងលេខទូរស័ព្ទហើយចំនួនកូនយើងរើសតាមហ្នឹងទៅមានកូន1កូន2បើលោកគ្រូដាក់កូន1បើអត់មានកូនទេដាក់0ទៅបាទបើមានកូនដាក់កូន1មកបាទហើយឈ្មោះកូនមកផងគឺតែពេញតែប៉ុណ្្នឹងទេលោកគ្រូបាទឈ្មោះដាក់ថាសុឈ្មោះឥឡូវវាគ្រូប្រុសដាក់ឈ្មោះប្រពន្ធគាត់សុភាវតីអញ្ចឹងទៅបាទបាទមុខរបរគ្រូបង្រៀនដែរហ្មងបាទគ្រូបង្រៀនដែរទីកន្លែងកំណើតយើងដាក់ថាសៀមរាបអីចឹងបានដែរឬក៏វាយឲ្យពេញគ្រូអាចជួយវាយឲ្យពេញក៏បានដែរដាក់ដល់ភូមិឃុំបាទសៀមរាបលេខទូរស័ព្ទគាត់ដាក់ទៅបាទបាទយ៉ាដាក់បាទអញ្ចឹងទៅបាទហើយកូនមួយឈ្មោះគេចម្រើនចមកចំចម្រើនសម្បត្តិយ៉ាងទៅប្រោយណាបាទអញ្ចឹងចប់ប៉ុណ្ណឹងគឺព័ត៌មានគ្រូលោកគ្រូអាចឲ្យខាង IT បញ្ចូលក៏បានឬក៏គ្រូប្រចាំថ្នាក់គាត់ចូលបញ្ចូលតាមទូរស័ព្ទគាត់ចឹងក៏បានដែរបាទចុចពាក្យថាបន្ថែមព័ត៌មានគ្រូគឺជោគជ័យហើយលោកគ្រូអាចចុចមកទំព័រដើមវិញក៏បានឬក៏យើងចូលទៅមើលម្ដងទៀតបាទគ្រប់គ្រងព័ត៌មានគ្រូបាទនេះអញ្ចឹងគឺវាជាប់ហើយបើលោកគ្រូចង់កែប្រែអីគឺកែប្រែតាមហ្នឹងទេបាទបាទអញ្ចឹងព័ត៌មានគ្រូបំពេញហើយហើយខ្ញុំនឹងសាកល្បងចូលទៅបន្ថែមព័ត៌មានសិស្សបន្តិចសិស្សម្នាក់ឯងទៅបាទអញ្ចឹងយើងចុចលើពាក្យឈ្មោះគ្រូតាអានេះយើងទុកចោលហ្នឹងហើយចូលពាក្យថាគ្រប់គ្រងសិស្សបាទគ្រប់គ្រងសិស្សអញ្ចឹងគ្រូរកឈ្មោះសិស្សមួយមកបាទអឺដោយសារខ្ញុំខ្លាចចំរបស់គេអញ្ចឹងខ្ញុំអេដថ្មីទៅជិះវាងគ្រូមកដែរបាទស្រួលហ្មងបាទអញ្ចឹងអេដថ្មីហើយប្រាប់ពីរបៀបអេដថ្មីអេដថ្មីងាយស្រួលទេឥឡូវយើងបិទអស់ហើយដោយសារទិន្នន័យយើងត្រូវយកទៅខាងនោះវិញអញ្ចឹងយើងបង្កើតឈ្មោះសិស្សមួយសិនខ្ញុំដាក់ឈ្មោះថាដាក់ឈ្មោះកូនគាត់មកមិញ ចម្រើនមិញហ្នឹងបាទចម្រើនដល់ចម្រើនរុងរឿងឈ្មោះលោកគ្រូហើយកូនគាត់រៀនមួយគាត់ដែរដាក់សម្បត្តិអញ្ចឹងទៅបាទបាទចម្រើនសម្បត្តិពាក្យសម្ងាត់នេះគឺដាក់សម្រាប់ឲ្យសិស្សការពារគណនីរបស់គាត់តង់ទី2ពាក្យសម្ងាត់ណាលោកគ្រូដាក់លេខងាយងាយទៅក៏បានឬក៏អត់ក៏បានតែបើអត់គេងាយចូលរបស់គាត់សិស្សផ្សេងចូលរបស់គាត់បានអញ្ចឹងយើងដាក់លេខងាយងាយទៅដាក់ឆ្នាំកំណើតគាត់អញ្ចឹងក៏បានដាក់2005អញ្ចឹងទៅបាទ2020បាទ2005អញ្ចឹងទៅបាទរូបភាពដាក់ធម្មតាលុបអីធម្មតាទៅតែខ្ញុំបានដាក់ទេយើងចុចបន្ថែមសិស្សបាទអញ្ចឹងគឺជោគជ័យហើយអញ្ចឹងគ្រូចុចពាក្យត្រឡប់នេះមកវិញមើលមកបាទអញ្ចឹងយើងរកឈ្មោះបើសិនបើសិស្សច្រើនពេកពិបាករកនៅប្រឡោះលើនេះគ្រូអាច search បានបាទចុចចម្រើនអញ្ចឹងណាបាទ search ឃើញអានេះទេចម្រើនបាទអញ្ចឹងយើងសេសចទៅវាមានឈ្មោះសិស្សច្រើនណាស់យ៉ាងយើងសេបាទថែមមកមួយទៀតទៅឃើញនេះចម្រើនសម្បត្តិយើងចុចលើឈ្មោះសិស្សចម្រើនសម្បត្តិហ្នឹងមកបាទអញ្ចឹងខ្ញុំមិនបាច់ search ទេខ្ញុំរកមកដើម្បីងាយស្រួលហើយលោកគ្រូមើលមកច្រឡំបាទអញ្ចឹងសិស្សដែលបង្កើតហើយគឺនៅក្រោមគេដែរបាទចុចលើឈ្មោះសិស្សចម្រើនបាទចម្រើនសម្បត្តិហ្នឹងមកបាទបាទអញ្ចឹងគឺពេលដែលចុចមកគឺលោកគ្រូឃើញហើយមានអានេះគឺព័ត៌មានមូលដ្ឋានដំបូងរបស់គាត់ទេមិនបាច់ចាំកែទេបាទកនេះកន្លែងនេះគឺលុបឥឡូវលោកគ្រូអ្នកគ្រូអាចលុបបានសិស្សបើលើសគ្រូចុចលុបទៅចុច OK ទៅវានឹងលុបហើយតែខ្ញុំចុច cancel វិញបាទអញ្ចឹងនេះខាងលើនេះវាមានពាក្យថាព័ត៌មានលម្អិតបាទអញ្ចឹងយើងចុចព័ត៌មានលម្អិតទៅយើងអាចបន្ថែមបានហើយតែឥឡូវខ្ញុំសូមត្រឡប់ទៅដើមវិញបន្តិចបាទទៅមកបាទដើម្បីបង្ហាញពីតាមទូរស័ព្ទចេញមកវិញបាទតាមទូរស័ព្ទគឺយើងចុចចឹងដូចគ្នាបាទចុចគ្រប់គ្រងសិស្សមកបាទនេះឧទាហរណ៍ខ្ញុំចុចបាទចុចលើឈ្មោះគ្រូចាំថ្នាក់ចុចលើពាក្យហើយយើងចេញមកចុចពាក្យគ្រប់គ្រងសិស្សបាទអញ្ចឹងវាមកដល់នេះហើយបាទអញ្ចឹងនេះបង្កើតឈ្មោះបង្កើត QR អញ្ចឹងខ្ញុំរំលឹកដែរថាកន្លែង QR នោះពេលលោកគ្រូចុច QR មកគឺនឹងបង្ហាញ QR សិស្សសម្រាប់ screen ឲ្យសិស្សតែចាំខ្ញុំពេញព័ត៌មានហើយខ្ញុំនឹងបង្ហាញនៅចុងវីដេអូវិញបាទអញ្ចឹងយើងអូសចុះក្រោមមកសិស្សទៅបង្កើតថ្មីគឺនៅខាងក្រោមហ្នឹងបាទនេះចម្រើនសម្បត្តិបាទចុចលើឈ្មោះនឹងមកបាទនេះវាលោតមកដល់កន្លែងកែឈ្មោះដំបូងលោកទៅកន្លែងកែឈ្មោះទេមិនទាន់ដល់ព័ត៌មានបាត់បោះសិស្សទេនៅខាងក្រោមនេះលុបហើយនឹងកែប្រែមើលសិស្សខុសឈ្មោះអីលោកកែអាខាងមុខនឹងហើយមើលពាក្យសម្ងាត់គាត់អីគឺកែនៅមុខនឹងវិញបាទរូបថតអីដាក់នៅមុខនឹងដល់ពេលព័ត៌មានបាត់បោះសិស្សនេះខាងលើប៊ូតុងមួយនេះបាទលោកចុចហ្នឹងមកបាទនេះវាលោតមកដល់ព័ត៌មានសិស្សហើយខ្ញុំពេញតាមហ្នឹងខ្ញុំសូមបើកទៅជាកុំព្យូទ័រវិញបាទអញ្ចឹងនេះឈ្មោះមានស្រាប់នៅហ្នឹងកែនៅហ្នឹងក៏បាននៅនោះក៏បានបាទបាទអញ្ចឹងយើងបំពេញអត្តលេខមកអត្តលេខនេះមិនបាច់ពេញក៏បានពេញក៏បានអត្តលេខនេះគឺអត្តលេខតាមសាលាសាលាលោកគ្រូប្រើអត្តលេខមកដាក់តាមហ្នឹងមកបាទហើយជ្រើសឲ្យគាត់មកប្រុសបាទហើយថ្ងៃខែកំណើតបំពេញក្នុងតម្រងដូចគ្នាលោកគ្រូបាទ2005យ៉ាងមកបាទខែ10ថ្ងៃទី28យ៉ាងទៅបាទទីលំនៅបច្ចុប្បន្នដាក់ឲ្យទីលំនៅបច្ចុប្បន្នបាទដាក់កន្លែងគាត់រស់នៅគីឡូគាត់ផ្លាស់ទីមកពីណាអញ្ចឹងបាទគឺថាឥឡូវគាត់នៅមកនៅសៀមរាបបាទកំណៅសៀមរាបកាលសៀមរាបបាទតែការគាត់កើតនោះគឺនៅកំពង់ធំអញ្ចឹងទៅបាទយើងដាក់ពេញមកគ្រូខ្ញុំភាសាខ្ញុំអត់ស្គាល់ភូមិឃុំណាខ្ញុំដាក់តែខេត្តបាទភូមិធំឪពុកឈ្មោះដោយសារឈ្មោះគាត់គ្រូយើងដាក់ចឹងមកមកដែរចម្រើនរុងរឿងទៅច្រឡំគ្រូរំពេញឈ្មោះខ្លួនឯងទៀតបាទមុខរបរគ្រូបង្រៀននេះណាបាទម្ដាយឈ្មោះសុភាវតីហ្នឹងណាបាទមុខរបរគ្រូដែរបាទបាទលេខទូរស័ព្ទតំណងមិញលេខទូរស័ព្ទនេះគឺបន្ទាន់មានការងារសំខាន់អីគឺដាក់ទៅលេខតែមួយមកដែលអាចទទួលព័ត៌មានបានលឿននិងតាក់ទងទៅបានលឿនណាដាក់អាណាព្យាបាលក៏បានដាក់ឪពុកម្ដាយក៏បានដែរលោកគ្រូបាទបើគាត់នៅមួយយាយតាអីគឺយើងដាក់ លេខយាយតាគាត់ទៅដើម្បីតាក់ទងទៅគាត់លឿនបាទ013អញ្ចឹងទៅបាទហើយព័ត៌មាននេះចង់បន្ថែមផ្សេងផ្សេងអីគឺគ្រូឲ្យបន្ថែមបានបន្ថែមទៅទុកចោលទៅលក្ខណៈពិសេសមានអាហារូបករណ៍ឬក៏គ្មានបើអត់មានទេលោកដាក់គ្មានទៅតសញ្ញាណប័ណ្ណតសញ្ញាណកម្មគ្រួសារគេកបើមានអឺសមាជិកនៅគ្រួសារគាត់ប្រើបានកម្រិតកកម្រិត1កម្រិត2អី select តាមហ្នឹងមកបើអត់មានដាក់គ្មានយ៉ាងដូចគ្នាគ្រូបាទអញ្ចឹងចំនួនបងប្អូនបង្កើតគឺរាប់ទាំងខ្លួនគាត់មកបើគាត់មានកូនតែមួយយើងដាក់មួយទៅបាទតែម្នាក់ឯងបើមាន2ដាក់2ទៅបាទបើអត់ដាក់ក៏បានដែរឡើយហ្នឹងវានឹងពេលតែ save វាចេញមួយ automatic ហ្នឹងបាទអញ្ចឹងស្នាក់នៅបើសិនគាត់ពេលនៅរៀនហ្នឹងស្នាក់នៅមួយពុកម្ដាយឬក៏យាយតាឬក៏បងប្អូនឪពុកម្ដាយក៏ធ្វើការនៅស្រុកគេទៅនៅមួយយាយតាដាក់យាយតាមកបើអត់ទេដាក់ពុកម្ដាយបាទអញ្ចឹងពិការភាពបើអត់មានអីទេដាក់គ្មានមកគឺបាទចុចចុចបន្ថែមព័ត៌មានមកបាទអញ្ចឹងជោគជ័យហើយជោគជ័យយើងត្រឡប់ទៅវិញប៉ណ្ណឹងបានហើយសម្រាប់សិស្សម្នាក់អញ្ចឹងសិស្សដូចគ្នាពេលដែលគាត់ចូលមកចុចឡើងហ្នឹងចុចគណនីរបស់ខ្ញុំទៅគឺគាត់មានកន្លែងអាចឲ្យកែប្រែព័ត៌មានដូចគ្នាពេលគាត់ចុចគណនីរបស់ខ្ញុំកូនសិស្សពេលគាត់ចុចទៅគឺមាននៅកន្លែងហ្នឹងដូចគ្នាហើយមានកន្លែងព័ត៌មានសិស្សលម្អិតនឹងដូចគ្នាអញ្ចឹងអាចបំពេញបានដូចគ្នាឲ្យអាណាព្យាបាលគាត់ជួយបំពេញក៏បានដែរឬក៏លោកគ្រូទុកថ្នាក់គាត់ជួយបំពេញជូនក៏ល្អដែរដើម្បីឲ្យងាយស្រួលត្រឹមត្រូវបាទអញ្ចឹងមកត្រឡប់មក QR នេះតិចបាទនេះ QR ក៏ងាយស្រួលគ្រូក៏ចុច QR មកបាទបាទចេញ QR សម្រាប់សិស្សមួយមួយអាច scan ចូលបានហើយបាទហើយបើនៅក្នុងទូរស័ព្ទភាគច្រើនចេញតែមួយចំហៀងលោកគ្រូលោកគ្រូថាបាត់ពាក់កដាលតែប៉ុតមិនមែនទេយើងចុចថាច់វាពីឆ្វេងមកស្ដាំមកឃើញនៅមួយចំហៀងស្ដាំនេះមកមកពាក់កដាលទៀតបាទអញ្ចឹងអញ្ចឹងលោកគ្រូអាចអាចចុច print ឬក៏ចុច share នៅក្នុងទូរស័ព្ទអាច share ចូល Telegram បានតែបើ share ទៅទាំងអស់គ្នាអញ្ចឹងអាចថា print ទៅកាត់ចែកគ្នាងាយស្រួលជាងបាទអញ្ចឹងសម្រាប់ការ update ធ្វើបច្ចុប្បន្នភាពព័ត៌មានគ្រូសិស្សមានតែប៉ុណ្្នឹងទេលោកគ្រូអាចសូមជួយជំរុញធ្វើឲ្យបានអស់គ្រប់ថ្នាក់តាមសាលាគ្រប់គ្នាផងបាទអរគុណ។